ការប្រកួតកីឡាអេឡិចត្រូនិកដណ្ដើមពានរង្វាន់ TYE Championship 2022រដូវកាលទី1លើវិញ្ញាសា Mobile Legends Bang Bang បានបញ្ចប់ហើយក្រោយដំណើរការប្រកួតជិត3ខែគណៈក្រុមជើងឯកបានទៅក្រុម Burn Egg Flash បន្ទាប់ពីយកឈ្នះក្រុម CU Sun នៅវគ្គបដិប្រួតការប្រកួតដ៏ធំនេះបានឆ្លងកាត់ការប្រកួតជំរុះ2វគ្គគឺវគ្គទី1ការជំរុះបឋមដែលមានបេក្ខភាពចូលរួម256ក្រុមចាប់ពីថ្ងៃទី17ដល់ថ្ងៃទី23ខែមករាហើយបានចម្រាញ់ក្រុមខ្លាំង32ក្រុមឡើងមកប្រកួតជំរុះជុំទី2ចាប់ពីថ្ងៃទី10ខែកុម្ភៈដល់ថ្ងៃទី10ខែមីនាមុនរកឃើញក្រុមខ្លាំង8ក្រុមចុងក្រោយដើម្បីធ្វើការប្រកួតជុំផ្ដាច់ព្រាត់កាលពីចុងសប្ដាហ៍កន្លងទៅជាលទ្ធផលនៃការប្រកួតជុំចុងក្រោយក្រុម Burn Egg Flash បានក្រុងជើងឯកអមដោយប្រាក់រង្វាន់50លានរៀលខណៈ CU Sun ទទួលបានលេខ2អមដោយប្រាក់រង្វាន់25លានរៀលរីឯចំណាត់ថ្នាក់លេខ3ក្រុម Impunity KH ទទួលបាន15លានរៀលនិងលេខ4ក្រុម DG Quantum ទទួលបាន4លានរៀលចំណែក4ក្រុមផ្សេងទៀតដែលឈានដល់វគ្គ8ក្រុមចុងក្រោយក៏ទទួលបានថវិកាលើកទឹកចិត្តក្នុងមួយក្រុម1លាន5សែនរៀលផងដែរក្រោយបញ្ចប់ការប្រកួតគណៈកម្មការរៀបចំបានវិដំឡៃខ្ពស់ចំពោះព្រឹត្តិការណ៍ E Champion លើកនេះដែលក្រៅពីដំណើរការប្រកួតដោយរលូននិងរកឃើញក្រុម JLP គេឃើញមានសន្ទុះនៃការគាំទ្រនិងការចូលរួមពីសំណាក់ក្រុមកីឡាករអេឡិចត្រូនិកកម្ពុជាយ៉ាងច្រើនកកពិសេសគឺអនុវត្តតាមនីយមបច្ចេកទេសរបស់សហព័ន្ធនិងបានរៀបចំទីលានប្រកួតលក្ខណៈស្តង់ដាដែលជំរុញឲ្យមានការប្រកួតប្រជែងកាន់តែស្វិតស្វែងថែមទៀតលោកលុនសាមឌីអគ្គលេខាធិការសហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជាបានចាត់ទុកថាពានរង្វាន់នេះគឺជាព្រឹត្តិការណ៍ដ៏ធំមួយក្នុងការជួយជំរុញការអភិវឌ្ឍគុណភាពសមត្ថភាពកីឡាករកាន់តែរីកចម្រើនស្របពេលកីឡាអេឡិចត្រូនិកកម្ពុជាកំពុងមានបេសកកម្មធំពីរនៅចំពោះមុខគឺការត្រៀមចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី31នៅប្រទេសវៀតណាមនាខែឧសភាឆ្នាំ2022និងត្រៀមធ្វើម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅកម្ពុជាផងដែរ